ក្នុងវេលាឱកាសនេះជំរាបពរពុះអស់លោកអរគុណពុទ្ធបរិស័ទទាំងអស់ដែលអនុមោទប្រជុំគ្នាមូលនេះដែរតាក្នុងទីទឹកដីក្នុងព្រំដែនផងនេះព្រះមេសិទ្ធិសន្តិជាម្ចាស់នៃបងទេសនាមហាជាតិនេះជាមហាភពនឹងបានអ្នកផលិតចំពោះគុណនៃព្រះមហាសត្វដែលព្រះអង្គធ្លាប់យកកំណាកើតក្នុងជាតិដែលបំពេញនៅបារមីថាបារមីទានដល់ដល់ដល់វាយើងស្គាល់ឈ្មោះថាព្រះបាទស្រីវេស្សន្តរតាដែលធ្វើបុណ្យនេះឈ្មោះថាយើងបានជាញាតិនឹងព្រះពុទ្ធហើយព្រោះថារឿងដែលជាពុទ្ធប្រវត្តិនេះជាសក្តិព្រះរាជវិភាគមិនមែនជាសក្តិរឿងរបស់មួយតែជាបងជាពុកជាបងជាប្អូនយើងទេប៉ុន្តែតែជ្រះថ្លានៅគុណពេលយើងបានរួបរួមសាមគ្គីគ្នាធ្វើនៅមហាទាននេះឡើងហើយមកទាននេះទៀតសោតអត់មែនជាការនឹកឃើញសមាសម័យរបស់ខ្ញុំបកណានមកទៀតឬអស់លោកអ្នកឯណាមួយទេគឺយើងយោងតាមពុទ្ធពីមានលេខតថាដែលកាលនោះព្រះមានទីជាព្រះអរហន្តមួយអង្គដែលបានធ្វើដំណើរពីចំពោះទ្វីបយើងទៅកាន់តាវត្តនិភពគោលបំណងព្រោះតែចាំថ្វាយបង្គំនៅព្រះចលមណីចេតីនិធានត្រៃត្រឹងពិភពពេលដែលបានទៅដល់ព្រះចលមណីចេតីនិធានត្រៃត្រឹងពិភពហើយនោះក៏បានទៅជួបប្រសពគ្នាជាមួយនឹងសកលទេវរាជដែលជាអធិបតីនៃតាវត្តពិភពនោះយើងស្គាល់ថាជាព្រះអិន្ទក៏បានសាកសួរដំណើរដើមតោងហើយបំពេញទៅកាន់លើបើទាំងពីរបងជាធម៌សាកេឆាគ្នាជាមួយសកលទេវរាជនិងហោហាក៏ជួនថ្ងៃនោះជាថ្ងៃឧបោសថសិលផងពេលព្រះបរមពោធិសត្វជាសង្ឃសិទ្ធិទេវបុត្រជាមហាសត្វដែលត្រូវនឹងបានត្រាស់ក្នុងបព្វកម្មយើងខាងមុខនោះគឺជាតួអង្គនៃព្រះអរិយអត្រីដែលជាបរមពោធិសត្វកំពុងតែស្ថិតនៅ
ដល់សិទ្ធិពិភពក៏ធ្វើដំណើរថ្វាយបង្គំចំពោះព្រះចលមនីចេតិយដែរពីនោះព្រះមាលីដែលថែក៏បានទៅសួរអំពីដំណើរនៃព្រះមហាសត្វហើយដោយសេចក្តីឆ្លៀសរបស់ព្រះមាលីដែលថែព្រះអង្គបានបច្ឆាចំពោះសន្តិសិទ្ធិទេវបុត្រថាបបិទ្ធលោកជាធំបើសត្វនឹងចង់បានតាន់នៅសាសនាព្រះអង្គក្នុងកាលខាងមុខសត្វក៏បីធ្វើបុណ្យណាណោះទើបព្រះពុទ្ធសត្វឆ្លើយតបវិសាជានីតបជាមួយនឹងព្រះមាលិកាថាបបិទ្ធលោកម្ចាស់បើមនុស្សឯណាចង់បានទាន់នៅសាសនារបស់ញោមនៅក្នុងថ្ងៃខាងមុខនេះក៏បីធ្វើទានរក្សាសីលហើយមានឱកាសក៏បីធ្វើបុណ្យទេសនាមហាជាតិដោយបូជានូវគ្រឿងសក្ការៈ1,000រហូតដល់1,000មុខនេះក្នុងគម្ពីរមាលិកាថាលោកជាក់អញ្ចឹងថាព្រះពោធិសត្វដែលជាតួអង្គព្រះអរិយមេត្រីនោះលោកបានពោលអញ្ចឹងចំពោះព្រះមាលិកាហើយជាយូរលង់ណាស់មកហើយដែលយើងនាំគ្នាធ្វើបុណ្យហើយប្រាថ្នាក្នុងចិត្តថាសូមឲ្យបានតរព្រះច្បាស់ធម៌អីជាដើមអញ្ចឹងហើយតែងតែលឺអាចារ្យឲ្យពោឬក៏សុំប្រាថ្នាខ្លួនឯងថាឲ្យតរព្រះសិអាមិត្រីរហូតដល់មានអ្នកដែលទីតាំងខ្លួនដល់ព្រះមន្ត្រាស់អីឬហោហាអីអញ្ចឹងទៅយើងក៏ចេះតែជឿអីទៅខុសខ្លះត្រូវខ្លះពីកាលមុនប៉ុន្តែឥឡូវនេះចំពោះខ្ញុំក៏ណាស់ផ្ទាល់គេថាសប្បាយចិត្តជ្រះថ្លារកអ្វីមកព្រៀបផ្ទឹងមិនបានទេដែលបានធ្វើបុណ្យទេសនាមហាជាតិជាមួយនឹងយើងទាំងអស់គ្នាសក្តិជាម្ចាស់នៃសទ្ធាទាំងអស់ហើយបានត្រៀមរៀបចំនៅគ្រឿងសក្ការៈបូជាមានគ្រប់1,000មុខហើយក្នុងមុខមានដល់1,000ឬមុខខ្លះលើស1,000ទៅទៀតបើនិយាយពីផ្លែបើនិយាយពីការឈប់នោះមិនដឹងជាប្រមាណ10,000ទេមិនមែន1,000ទេរាប់មើលតោងនិយាយពីផ្លែមៀនហ្នឹងរាប់មើលផ្លែ
ដែលដាល់លៀនផងក៏មិនដឹងគឺប្រមាណនោះក៏ក៏ចេករាប់ពាន់រាប់ម៉ឺនផ្លែនេះគឺលឹះផងហើយទាំងអស់នេះបើខ្ញុំក៏រាធ្វើតែឯងក៏អត់គ្រប់លោកទៀវឲ្យដំណាចេញមកធ្វើតែឯងក៏មិនគ្រប់ប៉ុន្តែដល់ដល់បរិស័ទទៀវម្ចាស់ទៀវគ្រប់ហើយលឹះទៀវមានស្បង់ស្បៃត្រៃជីវោមានបាទសឹកតែ1000ចំពោះបូជាក្នុងបងទេសនាមហាជាតិរលឹកកាលដែលព្រះបាទវេស្សន្តរព្រះអង្គហ៊ានបរិច្ចាគសូម្បីតែអាយុជីវិតព្រះអង្គហ៊ានបរិច្ចាគសូម្បីតែបេះដូងណែហ៊ានបរិច្ចាគសូម្បីតែបុត្រភរិយាប៉ុន្តែយើងទាំងអស់គ្នាអត់តន់ហ៊ានធ្វើដូចព្រះអង្គទេប៉ុន្តែសូមបូជានៅទេយ្យវត្ថុទានទាំងអស់នេះឧបមាហាក់បីដូចជាបានបូជាចំពោះគុណនៃមហាបរិច្ចាគរបស់ព្រះតាមានវិធីក្នុងជាតិនោះដែរហើយសូមប្រាថ្នាឲ្យយើងបានតន់នៅព្រះតាមានវិធីអង្គខាងមុខដែលមានព្រះនាមថាអរិយមេត្រីដែលព្រះអង្គទាននឹងបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធក្នុងចំប្រតិកម្មយើងខាងមុខនោះហើយសូមមកដល់ពេលនោះហើយយើងបានស្ដាប់ធម៌ព្រះអង្គត្រឹមតែបាទឬតែមួយគាថាបានហើយសូមឲ្យបានរួចចាក់ទុកទោសចេញចាកអំពីវដ្តសង្សារដែលជាសេចក្តីទុក្ខរកកោះរកក្រៅមិនឃើញនេះគោបំណងនៃខ្ញុំកណាថ្មជាមួយនឹងពុទ្ធបរិស័ទចង់ឲ្យនាំគ្នាធ្វើបុណ្យនេះអត់មានគោបំណងអីក្រៅតែពីចង់នាំយើងឲ្យបានតន់ជាមួយព្រះខាងមុខទេព្រោះនឹកឃើញថាភ័យក្នុងវត្តដាក់នេះវែងឆ្ងាយណាស់សត្វលោកមានបញ្ញាក្រាស់ស្ដើងទៅតាមការសន្សំអញ្ចឹងហើយយើងគ្រប់គ្នាសឹកតែជាអ្នកល្ងង់ទើបយើងនាំគ្នាខំធ្វើទៀនពេញសិលឲ្យតន់ដែលព្រះបានមានបុភិកហើយចេញផុតអំពីអវិជ្ជាគឺសេចក្តីល្ងង់ខ្លៅនេះទៅហើយបានតន់នៅព្រះបានមានបុភិកពីណាគេតាំងខ្លួនថាជាអ្នកឆ្លាតជាអ្នកចេះស្រាច់តែគេទៅប៉ុន្តែសូមឲ្យយើងដឹងត្រឹមថាយើងគ្រប់គ្នាសឹកដូចជាអ្នកល្ងង់ជាប់តែអវិជ្ជាល្ងង់ព្រោះខ្លាចល្ងង់ព្រោះស្រឡាញ់ល្ងង់ព្រោះស្អប់ល្ងង់ព្រោះចេះល្ងង់ព្រោះមិនចេះល្ងង់ព្រោះឃើញសក្តីទៀងសក្តីមិនទៀងក្នុងវត្តដាក់នេះហើយប្រកាន់ជាប់នៅក្នុងចិត្តគំនិតសក្តីល្ងង់នេះហើយដែលហៅថាជាអវិជ្ជាញ៉ាំជាតិឲ្យកើតញ៉ាំជារីឲ្យកើតហើយញ៉ាំសក្តីស្លាប់វិញឲ្យកើតញ៉ាំការជួបជុំឲ្យកើតឡើងហើយញ៉ាំការនិរិះប្រោតប្រាសឲ្យកើតឡើងយើងជួបផងយើងនិរិះប្រោតប្រាសផងសក្តីញញឹមកើតឡើងផងទឹកភ្នែកក៏ហូរផងទង្វើទាំងនេះយើងឆ្លងមករាប់ជាតិមិនអស់ប្រហែល
ទុកសប្តាហ៍ថ្ងៃក៏កំពុងតែមានទឹកភ្នែកនិងសេចក្តីសប្បាយរីករាយក្នុងភពនេះអត់មានទីបញ្ចប់ចឹងហើយទើបខ្ញុំកណាត់មកចង់ឲ្យយើងទាំងអស់គ្នាបានមានអានិសង្សណាមួយដែលប្រកបហើយចង់ចាំទឹកក្នុងខណ្ឌអសន្តានថាយើងបានបំពេញបុណ្យនេះហើយមហាទាននេះចំជាមហាបុណ្យហើយដែលយើងធ្វើចំពោះព្រះរតនត្រ័យអត់មានចំពោះបុគ្គលណាអ្នកណាទេមិនប្រកាន់ដល់ជាតិតកោរវណ្ណៈទីកន្លែងប៉ុន្តែមកប្រជុំគ្នាក្នុងទីនេះសម្ដៅព្រះពុទ្ធអង្គអត់មែនមកធ្វើទីនេះសម្ដៅព្រះអង្គខ្ញុំកណាខ្ញុំឬក៏សម្ដៅចំពោះលោកទៀងអ្នកអញ្ញាឬក៏អាយដាំលោកទៀងអ្នកណាទេគឺតែមកធ្វើគុណចំពោះព្រះរតនត្រ័យហើយគោរពក្នុងទីនេះព្រោះទីនេះមានការអនុញ្ញាតពីម្ចាស់ដើម្បីឲ្យយើងបានរួមរងធ្វើនៅទីនេះហើយសន្សំបុណ្យនេះទាំងអស់គ្នាបុណ្យនេះនឹងជាប្រយោជន៍តាមយើងទៅក្នុងវដ្តសង្សារហើយយើងសង្ឃឹមថាដោយបុណ្យនេះនឹងជួយឲ្យយើងបានតាន់នៅព្រះដំណិវិទ្យដោយអ្វីដែលជាសេចក្តីប្រាថ្នាយើងមកប្រជុំគ្នាមុននេះដេកដាស់ដើម្បីប្ររព្ធនៅពិធីបុណ្យនេះដែលចាប់តាំងពីល្ងាចនេះមកពីរសៀលតទៅគឺចាប់ផ្ដើមមានកថាសម្ដែងរហូតដល់ថ្ងៃបដិជ្ញាមិនត្រឹមតែយើងមកចូលបុណ្យទេសម្បីតមេទៅចូលបុណ្យយើងដែរថ្ងៃនេះណារាល់ដល់ម៉ោង10ប៉ុណ្ណេះក្តៅបែកក្បាលហើយពុយចេះកើតទេថ្ងៃនេះម៉ោង10ជាងដែរ10ជាងទេហើយមកដប់ចិត្តមកដប់មកដប់ជាលើកឡើងទៅហើយមេនៅដូច7ព្រឹក6ព្រឹកអញ្ចឹងមានតែមេមិនអស់នេះខ្ចូលកញ្ចក់បន់យើងដែរខ្លាចយើងមិនមានច្រើនហោះព្រោះធម្មជាតិនេះប្រត្រង់នៅសភាវៈស្អាតហើយយើងគ្រប់គ្នាកំពុងតែធ្វើនៅសភាវៈស្អាតយើងធ្វើបន់ព្រមកាលដែលប្របាកស្រីវាសិនដល់លោកបរិច្ចាគទានរហូតដល់ត្រូវរិះបណ្ដឹងចេញពីព្រះនគរទៅនៅនឹងភ្នំគិរីវង្គតនោះក៏ធម្មជាតិអំណោយផលអញ្ចឹងចំពោះព្រះអង្គដែរសត្វកាចបែរជាមិនកាចមិនមានខ្ចៅអាក្រក់ផ្លែដែលមិនកាំងមិនដើមឈើដែលមិនផ្លែមិនកាំងទៅជាមានផ្លែដែលកាំងដើម្បីអនុគ្រោះដល់ការបំពេញនៅសេចក្តីជ្រះថ្លាក្នុងសម្មាសម្ពុទ្ធញាណដែលព្រះអង្គកំពុងតែបំពេញឥឡូវនេះយើងជ្រះថ្លាចំពោះសម្មាសម្ពុទ្ធញាណហើយយើងបានធ្វើបុណ្យអញ្ចឹងមុខតែគេឆ្ងល់ទៅសួរទៀតថាម៉េចក៏មិននាំគ្នាបប្រតិបត្តិទៅឆាប់បានព្រះឆាប់បានតព្រះ
មកនឹកឃើញថាសេចក្តីបប្រតិបត្តិនេះមនុស្សធ្វើបានដោយក្រម្នាក់ម្នាក់ជាប់ដោយកូនប្រពន្ធប្តីរបរទទួលទានយសស័ក្តិតំណែងទ្រព្យសម្បត្តិគេអកភាពសុបាយភាពកាត់ទុកភាពភ័យខ្លាចព្រោះជាពាក់ព្រោះមានទ្រព្យព្រោះមិនមានទ្រព្យសត្វតែសដីលម្បាលម្បារបស់សត្វរបស់យើងរាល់គ្នានោះមកមើលឃើញថាយើងរកផ្លូវទៅបប្រតិបត្តិឃើញទេដីច្រើនពេកក៏មិននៅជាប់ណាគេហៅថាដឹកមេដៃអាចពាក់គេច្រើនពេកក៏នៅជាប់ណាគេហៅថាបងការប្រាក់គេនោះកូនច្រើនពេកក៏ត្រូវនៅចែកគេអោឲ្យកូនមកមិនជឿថាយើងមានពេលឯណាទៅបប្រតិបត្តិដើម្បីរកព្រះទៅទៀតឃើញទេអញ្ចឹងត្រូវធ្វើម៉េចឲ្យយើងបានបន់ខ្លះមានតែនាំគ្នាធ្វើមហាទានទាំងអស់គ្នាមួយឆ្នាំមួយខែយ៉ាងនេះយើងហត់ណាស់ក៏បានមួយថ្ងៃពីរថ្ងៃបីថ្ងៃមកជួបជុំគ្នាហើយបរិច្ចាគនៅសទ្ធាដែលខ្លួនមានឥតមានអ្នកណាទៅបង្ខំទៅទាទៅទៀមយកមកទេគឺសឹកតែជាសទ្ធារបស់យើងហើយយកមកដាក់រួមគ្នាដល់កាលក្នុងទីនេះហើយប្រារព្ធធ្វើឡើងនៅបុណ្យមួយដែលយើងសន្មតថាទេសនាមហាជាដើម្បីជាបនិស័យជាអត្តមប្រយោជន៍ឲ្យយើងបានរួចចាក់ទុកក្នុងការខាងមុខហើយជាបុណ្យដែលយើងសន្សំទៅរឿយរឿយអញ្ចឹងគេមកឲ្យឆ្នាំនេះចិត្តរបស់របរច្រើនទាំងហ្នឹងយកទៅណាបុណ្យហើយយើងយកទៅណាលបងណាដែលយើងអាចថាប្រណិតយើងប្រមូលទុកមកដុំសម្រាប់យកទៅប្រគេនព្រះសង្ឃតាមវត្តដែលលោកទៀនច្រើនច្រើនវត្តខ្លះទី300អង្គអញ្ចឹងយើងសល់ពីនឹងមិនសល់ទេរៀបហើយទៅបន់នឹងហើយកមីទឹកដីទឹកជីវរបស់អបងទាំងអស់គឺថាយើងយកទៅប្រគេនដល់ព្រះសង្ឃហើយរបស់ហូបចុកណាដែលយើងគិតថាអាចហូបក៏លើបានបើទៅចែកគ្នាទៅចែកចាស់ប៉ុន្តែចាំចាប់បុណ្យវិសិនទៅកុំបេះពីឥឡូវគេដល់បុណ្យចាប់ម្ទាន់បានលុយបានយើងអាចយកដល់ហើយយើងទាំងអស់គ្នាសិតទៅជ្រះថ្លាហើយស្មានដឹងថាពីណាគេបូជាអី1000ខ្លះទេមានរូបថតថតមានហើយឥឡូវយើងសឹកតែធ្វើហើយតែខ្ញុំកណាត់អាននាំគេធ្វើបណ្ដាច់ផ្លេចតែដល់គេចូលអស់ហើយបងចូលអីក៏បានកសាងព្រះពុទ្ធរូបមកពណ៌មកបូជានឹងបងមហាជាតិក្រោយហើយបូជាបាច់ឆ្នាំពេទ្យ1000ដែរក្រុមយើង20ហ្នឹងនាំវា5ឡើងច្រើនទៀតទៅបោយបោះហ្នឹងបូជាដល់ទៀនកោប1000ដែរចឹង5ដល់ចូល15ដែរបូជាត្រីខ1000ដែរ
គឺមកចូលបន់ជាមួយនឹងអស់លោកទាំងអស់គ្នាពេលបន់មហាជាតិហ្នឹងព្រោះហេតុអីព្រោះខ្ញុំកណ្ដាលខ្មែរប្រចាំតួនព្រះអរិយមេត្រីបានមុននឹងក៏មិនយកក្រោយនឹងក៏មិនយកអូមនុស្សជ្រើណាក៏ទុកឡានមកដែរណាសុំឲ្យតែបានតាន់បានឃើញហើយស្ដាប់ស្ដាប់ផងតែបានចុះដែរឆ្ងាយទុកឡានមកហ្នឹងណាស្រីតាមែនដើមហ្នឹងហ្នឹងតែក៏ទៅដើមគាត់ទីអស់ពីព្រះអរិយមេត្រីទៅផែនដីនេះត្រូវឆេះរហូតដល់ព្រំលោកជ្រើនគេចូលមកតែតារងចាំគម្រងតផែនដីកកើតឡើងវិញអាចមានមនុស្សសត្វរស់នៅឡើងវិញគឺឋានដែលផ្ទុកសត្វបណ្ដោះអាសន្នមានតែ2កន្លែងមានលើគេថាមាននៅរូបមួយកន្លែងនិងព្រំចាប់ពីព្រំជាប់ទី6ឡើងជាប់ទី7ឡើងអតិសរព្រមមាន16ជាន់ឆេះអស់6នៅសាល10រាល់ថ្ងៃកន្លែងដែលផ្ទុកសត្វមាននរោប្រែតទេវឆាអសុរកាយមនុស្សទេវតា6ព្រម16អរូបព្រម4មានអភិសង្ខារភព31នេះផ្ទុកសត្វប៉ុន្តែពេលដែលព្រះអរិយមេត្រីត្រាស់ដឹងរួចមានតែពីរកន្លែងទេដែលផ្ទុកសត្វគឺព្រំហើយនឹងនរោមនុស្សក៏ចេះទេវតាក៏ចេះព្រំ6ជាន់ទៀតព្រំព្រះសជាប្រោតាមហាព្រំនេះប្រតាភិអបមាណាភិអខសរាព្រំអស់6ឋានហ្នឹងក៏ចេះដែរចាប់ពីប្រតាសទ្ធិអបមាណាសទ្ធិនឹងបាននៅប៉ុន្តែមនុស្សទៅទៅនឹងព្រំហើយមនុស្សទៅទៅនឹងនរោអត់ឈ្នះនរោនេះនរោចានជាងពេលដែរនរោរក្សាសិលអីឲ្យបានទន់ព្រះរាមាពុភៈព្រះនាមអរិយមេត្រីអីទេនោះប្រហែលជាក្នុងចំណោមនោះមានយើងដែរក៏មិនដឹងអញ្ចឹងហើយបានយើងខំធ្វើបុណ្យឲ្យទន់ព្រះអរិយមេត្រីទៅប្រែងលោពេលផែនដីឆេះទៅក្នុងចំណោមសត្វនរុទ្ធទាំងអស់នោះមានយើងមួយដែរប្រយ័ត្នហ្នឹងហើយទៅនរុទ្ធមិនទៅមួយថ្ងៃមកវិញទេត្រង់តាមមកយកមួយថ្ងៃនរុទ្ធជាន់ទី1ហ្នឹង9លានឆ្នាំមនុស្សមកយកមួយថ្ងៃជាន់ទី1ផងណាអាជាន់ទៀតជាងគេណាជាន់ស្រាលជាងគេណា
ហើយបើជាប់ធន់ដល់ទី2ទី3អីមិនបាច់និយាយទេមិនលែងនិយាយទេប៉ុន្តែនិយាយទៅជាប់ទី4មកយកមកថ្ងៃ9លានឆ្នាំហើយសត្វនរុបើទៅកាន់ទីនោះហើយទៀងនឹងសៅទុកក្នុងនរុនោះ500ឆ្នាំនរុអញ្ចឹងរាប់ប្រមាណបានទេសេចក្តីទុកនោះនៅ500ឆ្នាំនរុក្នុងសម័យដែលនរុមានឋានមនុស្សមានទេវតាអីផងណាប៉ុន្តែដល់តែសម័យដែលនរុនៅតែនរុហើយព្រំអត់មានឡើងមកទេតម្រង់ប្រផែនដីកើរហូតដល់សត្វអាចរស់នៅវិញបានមានព្រះអាទិត្យប្រចាំមានភ្នំមានទឹកមានអីមកវិញធម្មតាបានទេវាឆ្ងាយណាស់អញ្ចឹងថ្ងៃនេះរឿងអីក៏ដោយសូមឲ្យទុកម្ដងសូមឲ្យយើងតាមនៅចេតនាមួយដល់ល្អបរិសុទ្ធថាខ្ញុំមកទីនេះព្រោះបំណងធ្វើបុណ្យមហាជាតិហើយខ្ញុំបានស្ដាប់ធម៌មហាជាតិក្នុងកម្មទាំង13ហើយខ្ញុំសូមឲ្យឧបនិស្ស័យនេះឲ្យជាកន្សៃសារពេជ្របានតាន់នៅព្រះដែលមានពភៈដែលព្រះអង្គទៀងនឹងត្រាស់នៅបតកៈយើងនឹងបន្តចុះបតកៈមិនមែនឥឡូវនេះទេណាកុំច្រឡំថាព្រះត្រាស់ឥឡូវនឹងឲ្យកុំអីញ៉ាព្រះអត់ត្រាស់ឥឡូវទេនៅយូរទៀតណាបន្តយូរបែបមិនមែនយូរពេកទេសម្រាប់សក្ការវត្តបើយើងនៅអត់ទាន់ព្រះនឹងយូរជាងនឹងទៅទៀតយូរជាងនឹងទៅទៀតអញ្ចឹងសូមឲ្យពុទ្ធបរិស័ទទាំងអស់នៅមុខគេក្តីនៅក្រៅគេក្តីនៅតាណាក្តីសូមឲ្យតាំងចេតនាដែលជាប្រសើរឲ្យយើងហើយធ្វើបុណ្យមហាជាតិនេះដោយពុទ្ធសោមចេតនាជាអ្នកដែលបានតោងនៅពុទ្ធសារពេជ្រចដាញៀនដែលព្រះអង្គធ្លាប់បំពេញហើយរលឹកកោះកកាយនៅរឿងដែលព្រះអង្គធ្លាប់បំពេញធ្លាប់ធ្វើមកជាសក្តីព្រះថ្លាមកធ្វើជាសក្តីពិចារណាដើម្បីជាប្រយោជន៍ដើម្បីជាសក្តីសុខដើម្បីជាសេចក្តីចម្រើនអស់កាលជាវាយតរៀងទៅគេយើងចាប់ប៉ុណ្ណឹងយើងសម្រាប់ទទួលទានអាហារថ្ងៃត្រង់អីហើយទៅដល់តរសៀលបងទីហ្នឹងគឺថាកម្មវិធីចាប់ដើមហើយមកក៏ចូលរួមជាមួយយើងទាំងអស់គ្នាយើងទាំងអស់គ្នាក៏ចូលរួមជាមួយបងយើងទាំងអស់គ្នាអត់មានបងផងពីណាទេណាបងហ្នឹងណាគឺបងហ្នឹងឈ្មោះថាបងមហាជាតិប៉ុន្តែអ្នកណាម្ចាស់យើងទាំងអស់គ្នាសូម្បីតែយើងបានផ្កាឈូកមកតមកបូជាក្នុងបរិវេណហ្នឹងពេលដែលគេកំពុងធ្វើហ្នឹង
នឹងយើងឈ្មោះថាជាម្ចាស់ហើយហើយសូមឲ្យយើងធ្វើសេចក្តីព្រះថ្លាចោះវត្ថុដែលនៅពីពេញទីនេះឲ្យយើងសំអមត់ថាដូចជារបស់យើងដែរបានដូចជាចំពោះគុណប្រតិកម្មទាំងអស់គ្នាហើយសូមមកបន់នេះទេវតាដែលមានរិទ្ធិអំណាចអនុមោទនាដែលយើងហើយហើយរសារដែលយើងបានសក់សក់កាលទៅកុំបីជាគ្រៀតខ្លាចតែជាបការៈដងតែឡើងសាហុសាហុសាហុសាពេប្រតិមា